នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីស័កសមជាម្ចាស់ពានមែនបទចម្រៀងដំបូងរបស់ច័ន្ទសុបញ្ញាចេញជាផ្លូវការបំបីទីផ្សារពីរੂខ្លាំងអត្តន័យចដុននៅទីបំផុតកាលពីយប់មិញនេះនៅវេលាម៉ោង7យប់ត្រូវនឹងថ្ងៃទី27ខែធ្នូឆ្នាំ2019ផលិតកម្មយក្សប្រចាំស្រុកខ្មែរបានបញ្ចេញបទដំបូងរបស់បេក្ខជនម្ចាស់ពាន Victor Camude រដូវកាលទី1ហើយដែលមានចំណងជើងថាស្រឡាញ់អ្នកណាក៏គេមានសង្សារបទចម្រៀងដំបូងស្វាគមន៍ឆ្នាំ2020របស់ច័ន្ទសុបញ្ញាពិតជាពីរោះក្រអួនក្រអៅអត្តន័យចាក់ដោតដែលនិយាយអំពីបុរសម្នាក់តែងតែអភ័ព្វក្នុងរឿងស្នេហាស្រឡាញ់អ្នកណាក៏ប៉ះតែសង្សារគេមិនដែលសមបំណងសោះបទថ្មីនេះដែរត្រូវបានផលិតកម្មហងមេសម្រិតសម្រាំងយ៉ាងពិសេសនិពន្ធដោយកវីដ៏ល្បីគឺលោកអ៊ីនុនិងនិពន្ធបទភ្លេងដោយលោកសាន់សវណ្ណឌិនបទចម្រៀងដំបូងរបស់តារាវ័យក្មេងអាយុជាង14ឆ្នាំរូបនេះផ្ទុះការគាំទ្រជាខ្លាំងគ្រាន់តែចេញមួយម៉ោងមានអ្នកចូលទស្សនាជាង60,000ដងនិងចំណែកអ្នកចែករំលែករាប់ពាន់នាក់អ្វីដែលគួរឲ្យកាន់តែចាប់អារម្មណ៍នៅក្នុងបទដំបូងនេះច័ន្ទសុបញ្ញាបានរៀបចំខ្លួនយ៉ាងពិសេសជាមួយនឹងម៉ូតសក់រួញរួញតិចតិចពិតជាស្រស់សង្ហាមិនធម្មតាចានទីបំផុតច័ន្ទសុបញ្ញាដែលជាម្ចាស់ពាន Victor រដូវកាលទី1គឺគាត់បានចេញបទចម្រៀងផ្ទាល់ខ្លួនហើយដែលមានចំណងជើងថាស្រឡាញ់អ្នកណាក៏គេមានសង្សារដែលតាមរយៈវីដេអូមួយនេះយើងឃើញថាច័ន្ទសុបញ្ញាឥឡូវនេះគេកាន់តែធំកាន់តែស្រស់សង្ហាទៅហើយជាពិសេសនោះការតុបតែងខ្លួនបែបនេះចាហើយបងប្អូនអាចទស្សនាវីដេអូរបស់ច័ន្ទសុបញ្ញាបានដោយគ្រាន់តែចូលទៅក្នុង description ចុចនៅលើ link ជាការស្រាញ់ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា